ông có Campuchia nâng cao đầm lấy bị đập tờ đập rạm phía rối trong rời dạp bế bị khai khẳng mục. Sắp bà cầm sạ bù sẽ thay thí miền phần lật sạ bù bọc áo sạ bù liền chán sạ bù chút ớt đồ bằng cốn sạ bù bọc áo mà sáu nâng tức rõ ốp đài miền côn nập hiệp lõ nâng đầm lấy xóm rũng công trọp là tập hợp khmai chui ai bà chìa bà rốt miền ca nghịt vơ Facebook page con khmai sạ bù khmai. Nhà chim nến khăn ông vị sai sờ ông co Campuchia bám chìa co thá khăn ông rịa pe pi khai khăn mốt bốn chấp bị khai cả đá năng say há đầm lại sờ nó Campuchia năng ai lang thay yang hỏi na bị đập tờ đập ram bị rối đại sa đầm lại ông co lơ tiệp sa anh đã chết bán họ lang thay lục lôn dân ác kệ lê kha tịch cá này sa pon sờ ông co Campuchia cà pi linh nghệ ngay tìm một phay pram khai u sụp hi cần lòng tấu miền bờ sa pram nè sa pram miền khăn ông sọc thá bị bắt sừng kìm rosi oi krat man vừa ai bị phục lốc khóa biển à há pro prote ពីនេះផលិតស្រូវសាឡៃសម្រាប់នាំចេញទៅអឺរ៉ុបច្រើនជាងគេនិងប្រទេសមួយចំនួនទៀតនៅទ្វីបអាហ្វ្រិកដែលបណ្ដាលឲ្យស្រូវសាឡៃកើនឡើងខ្លាំងរហូតដល់ 30% ក្នុងពេលពិភពលោកកំពុងខ្វះស្បៀងអាហារនេះក៏ជាឱកាសល្អសម្រាប់អង្គការកម្ពុជាផងដែរលោកបានបន្ថែមថាប៉ុន្តែយ៉ាងណាមិញលោកមានការព្រួយបារម្ភពីការឡើងថ្លៃជីនិងធ្វើឲ្យប្រជាកសិករមួយចំនួនកាត់បន្ថយការដាំស្រូវវិញតាមការលើកឡើងរបស់មន្ត្រីអង្គការសហប្រជាជាតិកាលពីវេលាកន្លងទៅនេះបានបញ្ជាក់ថាបច្ចុប្បន្ននេះតម្លៃអាហារបានការឡើងថ្លៃយ៉ាងគំហុកហើយប្រសិនបើកំពុងផែអូដេសារបស់អ៊ុយក្រែនមិនត្រូវបានបើកនោះទេនឹងធ្វើឲ្យមានបញ្ហាកាន់តែខ្លាំងខណៈមានមនុស្សប្រមាណ49លាននាក់នៅក្នុងប្រទេសចំនួន43ដែលកំពុងជួបគ្រោះទុរភិក្ខហើយពិភពលោកនឹងប្រឈមមុខអស្ថិរភាពនឹងការធ្វើចំណាក់ស្រុកដ៏ធំប្រសិនបើមិនដោះស្រាយយោងតាមរបាយការណ៍របស់សហព័ន្ធស្រូវអង្ករកម្ពុជាក្នុងរយៈពេល4ខែដើមឆ្នាំ2022ការនាំចេញអង្ករកម្ពុជាទៅកាន់ទីផ្សារអន្តរជាតិមានចំនួនជាង22ម៉ឺនតោនដែលទទួលបានចំណូលជាង139លានដុល្លារអាមេរិកដែលឡាយការនាំចេញស្រូវក្នុងរយៈពេល4ខែដូចគ្នានេះតាមរយៈការឆ្លងព្រំដែនជាមួយវៀតណាមមានចំនួន 1.6 លានតោនទទួលបានទឹកប្រាក់ប្រមាណជាង370លានដុល្លារសប្បកម្មសប៊ូសេដ្ឋីធីមានផលិតសប៊ូបោកអៅសប៊ូលាងចានសប៊ូជូតអត់ដោះបង្គន់សប៊ូបោកអៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook page កូនខ្មែរសប៊ូខ្មែរ